ានញោមអាត្មាឃើញអ្នកសកម្មជនប្រឆាំងជាច្រើនដែលមិនវាប្រហារកណ្ដថាតែនៅមានមួយពីរនៅឆ្លៀតយកមកឌឺដងអានឹងវាមិនមែនជាវិធីល្អទេគេថាយើងនឹងវាមិនអាកាប់យើងអត់ត្រូវវាប្រហារគាត់ទេផ្លែផ្កាយគាត់ទេយើងឃើញភ ieck ច្រើនចេញមកគ្រប់ត្រូវគាត់នឹងនិយាយការពិតនៅវិញតែគាត់ហើយគាត់បានបញ្ជាក់ការពិតយ៉ាងច្បាស់គឺគាត់និយាយទាំងទឹកភ្នែកថាសុខសន្តិភាពដោយសម្ដេចពុកនិងសម្ដេចធិបតីយើងយល់បណ្ដោយដូច្នេះយើងអត់ត្រូវទៅខ្វល់ទេហើយណាមួយទៀតក៏នេថាមិនមែនជាអ្នកប្រចាំរដ្ឋាភិបាលទេគ្រួសារគាត់មុខរបរគាត់នៅកម្ពុជាទាំងអស់គាត់ជាកូនភ្លោះបងប្អូនកូនភ្លោះគាត់នៅខ្មែរគាត់ជាកូនបងហើយឪពុកគាត់ជាយោធាផ្កាយ2នៅជើងទឹកឧត្តមជេនីវីហើយម្ដាយគាត់ហើយពួកគាត់នេះគឺជាមន្ត្រីនៃគណៈបកប្រជាជនប៉ុន្តែយើងនៅគោរពនិងសរសើរគាត់ទីមួយគឺគាត់ឈរនៅកណ្ដាលគាត់មិនមែនជាបកប្រឆាំងគាត់មិនមែនជាប៉ុន្តែយើងដឹងថាគាត់ជាគណៈបកប្រជាជនក៏ប៉ុន្តែអ្វីដែលគាត់និយាយមកគាត់និយាយការពិតយើងគិតមើលរឿង Gamble 3000ហ្នឹងគាត់គ្រាន់តែរិះគន់ទេគាត់មិនបានទៅថាអីប៉ុន្តែពួកគេមិនទទួលយកការរិះគន់គ្រាន់តែប៉ុណ្្នឹងឯងគេបញ្ចេញក្រុមគេមកប្រឆាំងមួយហើយអ្វីដែលយើងគួរឲ្យសង្វេគឺគាត់ថាគាត់ឆ្លើយតបបើគាត់មិនឆ្លើយតបគាត់នៅតែស្ងៀមអ្វីវានឹងទៅហើយវីដេអូនោះគេក៏មិនទៀមទាឲ្យលុបអីដែរប៉ុន្តែគាត់ខុសត្រង់មួយគឺគាត់ខុសចេញមកឆ្លើយតបពួកនឹងឯងលិចកាត់បញ្ជាយាមបញ្យលពួកអាក្បាលតាហ្នឹងហើយពួកអាចហ៊ុនសែនក៏អូបណាមិនឃើញវានិយាយរាល់ថ្ងៃទេដឹកនាំដោយគតិបណ្ឌិតក្រោមការដឹកនាំដោយឆ្លៀសវ័យគតិបណ្ឌិតឆ្លៀសវ័យប៉ុន្តែរលំរលាយអស់ហើយញាតិញោមកិត្យានុភាពជាតិរចនាសម្ព័ន្ធជាតិរចនាសម្ព័ន្ធជាតិថ្មសម្ដៅទៅលើគ្រប់ក្រសួងមួយមួយគឺគេពំបានយកអ្នកចេះដឹងបណ្ឌិតមកពីសាលាណាទេក្រៅតែពីបងប្អូនគ្រូសាគេចែកស្ថាប័នជាតិអស់ហើយដូចជាស្ថាប័នបលិសគេឲ្យគ្នាគេទៅស្ថាប័នក្រសួងមហាផ្ទៃពួយពងគេវាមើលទៅវាអាក្រក់ផុតលេខថាយើងមិនបាច់មើលចំណុចច្រើនទេហើយអ្វីដែលយើងអាណិតកាន់តែអាណិតនឹងគឺនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតគ្នាឡើងមកដឹកនាំមកនេះហ៊ុនសែនតើអ្នកសម្លាប់អ្នកធ្វើឲ្យហ៊ុនម៉ាណែតថោកនៅក្នុងប្រវត្តិសាស្ត្រគឺហ៊ុនសែនបងអំណាចតែលែងលះបង់នៅអំណាចនាយករដ្ឋមន្ត្រីហើយគួរតែផ្ដល់ឲ្យកូនមានតួនាទីសម្របសម្រួលមានតួនាទីបង្រួមជាតិយោស្នាដៃបង្កើតគៀងគោគ្នាគ្នាមកអត់ទេគាត់នៅតែមកហួងហែងគាត់នៅតែត្រួតត្រាដល់ពេលយើងមើលទៅហ៊ុនម៉ាណែតគឺគាត់អត់មានអំណាចអ្វីទាំងអស់គាត់ឡើងមកតំណាងដូចក្ដៅបន្ទោតាមឪនឹងឪបជាឲ្យស្រែកមិនស្រែកអញ្ចឹងឪស្រែកថាម៉េចក៏កូនស្រែកអញ្ចឹងមើលទៅវាគ្មានតម្លៃវាធ្វើឲ្យថោកវិស័យការទូតគេលែងនិយាយរហោញាតិញោមប្រទេសយើងចង់ធ្វើអីធ្វើទៅព្រោះអីយើងគេឃើញគេដឹងថាហ៊ុនសែនវាពៀលគេកាលពីមុនគេជាចេញសេចក្តីថ្លែងការណ៍គេដឹងថាអានឹងពេលតែខឹងនឹងអន្តរជាតិគឺធ្វើបាបជនជាតិខ្លួនឯងចូលចិត្តឌឺនឹងធ្វើបាបជនជាតិខ្លួនឯងគេឃើញនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចូលចិត្តចំណាយពេលទៅឆ្លោះជាមួយនឹងមនុស្សអត់ប្រយោជន៍ដោយពួកអាត្មានេះមនុស្សអត់ប្រយោជន៍តែញោមប៉ុន្តែមិនដឹងទេបង្កើតក្រុមបុករុកដូចវីដេអូអាត្មាផុសទៅដឹងតែមួយសេពីរសេមិនដឹងសេតនារីរូបអាអ្នកសេឃើញគឺសេចូលហ្នឹង
បង្កើតគ្រប់សពញាតិញោមហើយបង្កើតទង្វើថោកទាបគ្រប់សពទង្វើចាប់ចម្រិតល្បីរហូតដល់ប្រទេសចិនតែរឿងនៅមួប៊ីតមិនឲ្យជន់ជាតិចិនមកលេងស្រុកខ្មែរតែហ៊ុនសែនថាអត់ហ៊ានថាឲ្យចិនទេឃើញទេវាមើលទៅវាអស់ហើយស្រុកយើងហ៊ុនសែនគាត់អ្វីដែលគាត់ក្តោបអំណាចដើម្បីចង់បានអំណាចនេះគឺដើម្បីបិទបាំងអន្តង្វើក្បត់ជាតិរបស់គាត់ទឹកដីព្រំដែនព្រំអីដែលបាត់បង់គាត់មិនចង់បើកកាយប៉ុន្តែចាំតុកសម្ដេចហ៊ុនសែនអើយវាគ្មានអ្វីជាអមតៈទេភាពអាក្រក់របស់លោកឯងលោកឯងកាន់តែធ្វើអាក្រក់យើងកាន់តែកត់ទុកថ្ងៃណាមួយយើងនឹងទទួលជំនះគ្មានអីជាអមតៈទេ